បាទបាទមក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 ចាំមកមកទៀតបាទយ៉ាទៅជួគេគេអាចធ្វើគេហ៎ណាគេមកថតជួយគ្នាគេនេះអាយនេះហើយទៅធ្វើគេទេរែជុតចាញ់លឿនតែគេធ្វើគេចាញ់ចាញ់ចាញ់រែធ្វើបងប្អូនអ្នកចាក់ឡាហូបណាមកប្រកបអើអើអត់ឲ្យទូរស័ព្ទវិញថតអត់ទេណាអាបាទហើយមកដើរចេញនេះមកឲ្យគេម្ដងឲ្យអ្នកស្រីលបម្ដងនៅទៀតទៅតែនៅនៅតែគិតគិតណាឲ្យកូនឯងអត់ដល់ចောက်ឯងណាទៀតកាមេរ៉ាទៀតបាទថតថយទៅទៅថតទៅតាមមកទូយើងអស់ទៀតមកខាងលើបាទចောက်ដៃកំហើយមានបាទរូបតិចទៀតបាទទៅពេកតែបានបាទណាមានចាំដៃខាងក្រោមហើយទៀតបាទចាំដៃទៅខាងក្រោមហើយទៅបាទមកទៀតបាទបាទគូទៀតមកមកយើងលើចោលោកអ្នកដែលមានលំនាំចាំដៃសូមគោរពអញ្ជើញទៅទាំងបាទឲ្យយើងណា